ស្អីស្អាតនេះចូលតែឯងឯងអញ្ចឹងណាហើយនឹងមានណាក៏ដបទឹកក៏ទុកចោលអញ្ចឹងណាហើយប្រុសស្អាតដើរមកអីហើយចូលដបទឹកមិនគាត់ហើយគាត់ក៏សួរថាអេប្រុសស្អាតហើយក៏យកដបទឹករបស់ខ្ញុំហ្នឹង អេគាត់ប្រុសស្អាតថាយកដបទឹកមកយកវិញនោះពីណាពីណីទេហ្នឹងហើយឥឡូវដបទឹកខ្ញុំនៅនឹងសោះយំ ដបទឹកខ្ញុំនៅនោះទេសុំទោសប្រុសស្អាត បើមិនថ្មីមិនប្លែកមិនអស្ចារ្យទេបងប្អូនហើយបងប្រុសម្នាក់នេះទំនុយស្អាតបាតពាក់ប៊ូពាក់អីចឹងណាអីឃើញស្អីស្អាតបាច់ដល់គេដើរចុះក្នុងទឹកបាច់មានណាបងប្អូនហើយគេស្អីស្អាតក៏គាត់ឆ្ងល់អីចុះទំនុយស្អាតបាត់ហើយក៏ដើរក្នុងទឹក គួរទេពាក់នេះអីយ៉ាងដែរបងប្អូនណាទំនុយស្អាតបាត់ដល់ចុះដើរក្នុងទឹកអីបងប្រុសម្នាក់ក៏ដើរកាន់កាបូបកាន់អីចឹងណាហើយបងប្រុសម្នាក់ទៀតដើរទៅយ៉ាហាគ្រាន់បើ ហាស់មែនទេបងប្អូនហើយមើលណាដាក់បាច់បោះខ្វាច់ចូលក្នុងឡានពលឹបមើលណាគាត់រត់ទៅតាមសួររបាត់កាបូបគាត់ទៅឯណាហើយហេកាន់ខឹកសុកឲ្យគេឆក់បាត់អីទៅអោនលូនមើលក្រោមឡានក្រោមអី ហាស់មែនទេលឿនហ្មងបងប្អូនលឿនលឿនអេថ្មីទៀតហើយនេះមើលបងប្រុសពេលហ្នឹងដើរមួយយ៉ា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 អួតអីគេបាច់គុនគ្នាចេះហ្នឹងហើយអួតចោះអួតឡើងមានណាធ្វើចឹកឲ្យប៉ក់ប៉ក់ប៉ក់មានណារហូតមកសិតតែលុយ ហើយយាយយាយពីរនាក់ក៏អង្គុយមើលអញ្ចឹងគាត់ឆ្ងល់អីធ្វើអីចេះបានលុយតធ្វើអញ្ចឹងសោះបានលុយដែរមានណាគាត់ឆ្ងល់ឥឡូវបូមកគូទៀតហើយបងប្អូននេះណាបងគូធ្វើក្បាច់បាច់អីក្បាច់ដូចគ្នាមានណាប៉ក់ប៉ក់ប៉ក់បានលុយអីហើយគាត់ឆ្ងល់អញ្ចឹងណា ចុំ2នាក់3នាក់មក2គូ3គូហើយឥឡូវមកស្ទើរតែលុយអញ្ចឹងណាយ៉ាយ៉ាយើងតោះយើងធ្វើម្ដងហើយចេញក្បាច់គុណនេះណាម្ដងអី អូចេញក្បាច់គុណយ៉ាយ៉ាមើលយាយចេញក្បាច់គុណណាប៉ក់មកណា ចំនិយាយប៉ក់ អត់មានលុយមានអីទេហើយក៏ឆ្ងល់យ៉ាយ៉ាយាយមនុស្សមួយទៀតដាក់ចេញក្បាត់គុញមួយប៉ អូចប់ហើយអត់មានលុយមានអីទេក៏ឆ្ងល់អញ្ចឹងហើយចុះអាពីរនាក់នោះមិនក៏ធ្វើបានលុយហើយក៏គាត់ធ្វើធ្វើឲ្យបានលុយហីណាដឹងទៅដឹងមកឥឡូវសាកមើលម្ដងទៀតមើលប៉អីចំអត់លុយដដែលអីអីសាកម្ដងសាកម្ដងអីអត់លុយដដែលអញ្ចឹងជុំអេលេងចឹងចឹងអីបានណាមិននេះបងប្អូនហើយមើលគាត់រត់ចាប់ដៃស្អាតស្អាតចឹងណាមានណាទៅដល់ចូលឈប់តែម្ដងហើយស្អាតគាត់ជុកឆ្ងល់អញ្ចឹងណាមានណាឆ្ងល់ចោះឆ្ងល់ឡើងអីមកដល់ឈប់ស្ព្រឹងគាត់ថាអីគួតអីពាក់នេះអេចប់ហើយចប់ហើយចប់ហើយបងប្រុសម្នាក់ហ្នឹងគាត់មើលទូរស័ព្ទចឹងណាហ្នឹងហើយមានមានណាហើយម៉ូតូគាត់អត់អត់ហ៊ានជិះលេងតាមទេហ្នឹងហើយហើយម្នាក់ទៀតគាត់ចាំយកម៉ូតូគាត់ហើយម៉ូតូមិនជិះតាមយកទូរស័ព្ទគាត់ទៅអ